គោរពនិងជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិខ្មែរទាំងអស់ជាទីគោរពពីឃ្លាំងលក់រថយន្តសុខាអូតូខេត្តសៀមរាបថ្ងៃនេះចង់ជម្រាបជូនអំពីប្រភេទឡាន SUV ខ្នាតធំ7កៅអីកៅអី3ជួរមានទាំងប្រើសាំងហើយនិងប្រើម៉ាស៊ុតមានទាំងប្រភេទខ្លាញ់គោក្នុងស្រុកក៏ដូចជាមួយទឹកក្រដាសពុនពីក្រៅស្រុកផងដែរអញ្ចឹងបងប្អូនដែលអញ្ជើញរកឡានប្រើជាលក្ខណៈគ្រួសារខ្នាតធំបាទអញ្ជើញ SUV 3គ្រឿងនេះបានបងប្អូនអាចស្រឡាញ់មួយណាចរចាមួយនឹងបងប្អូនណាគ្រប់ឡានទាំង3គ្រឿងនេះធានាជូនពុកម៉ែបងប្អូនមិនកាឡាប់មិនកាត់តមិនដូរពណ៌មានឯកសារត្រឹមត្រូវគោលបញ្ជីត្រឹមត្រូវពីម្ចាស់ដើមផ្ទាល់ស្របច្បាប់តែម្ដងអញ្ចឹងអញ្ជើញបានពុកម៉ែបងប្អូនចង់ទិញជាលុយសុទ្ធក៏បានមានឡានពុកម៉ែបងប្អូនមកធ្វើការដោះដូរក៏បានឬក៏ទិញបង់រំលោះក៏បានផងដែររំលោះបាន25ខេត្តក្រុងបងប្អូនជាមួយនឹងដៃគូធនាគារជាច្រើនជាមួយនឹងលក្ខខណ្ឌងាយងាយជាមួយនឹងការប្រាក់ថោកសមរម្យបងប្អូនអញ្ជើញបានណាបាទអញ្ចឹងមានស្តុកហើយស្អាតស្អាតណាស់បងប្អូនសុទ្ធសឹងតែជាប្រភេទស្តុកថ្មីតិចទៀតចាំខ្ញុំជម្រាបជូនលម្អិតអំពីឆ្នាំក៏ដូចជា option ឡាននីមួយៗបងប្អូនណាអញ្ចឹងអញ្ជើញបានចាប់អារម្មណ៍អាចតាក់ទងមក Telegram ឬលេខទូរស័ព្ទដែលមាននៅលើអេក្រង់នឹងស្រាប់បាទអញ្ចឹងសម្រាប់មួយគ្រឿងនេះគឺជាប្រភេទ Ford Everest Titanium 023 Full Option មួយសុទ្ធបាទអានេះឆ្វេងស៊ីនក្រុមហ៊ុនខ្លាញ់គោក្នុងស្រុកបងប្អូនណាបាទលក់50000ជាងបងប្អូនបាទអញ្ចឹងសម្រាប់មួយគ្រឿងនេះពណ៌ទឹកប្រាក់ប្រភេទ Land Cruiser ឆ្នាំ2011 V8 មួយសុទ្ធប្រភេទខ្លាញ់គោក្នុងស្រុកដូចគ្នាបងប្អូនអញ្ជើញបានតម្លៃ40000ជាងហើយសម្រាប់មួយគ្រឿងចុងក្រោយនេះគឺជាប្រភេទ Land Cruiser 011ខួប60ឆ្នាំ V6 សាំងប្រភេទក្រដាសពុនមកទឹកពីស្រុកគេមកអញ្ចឹងបងប្អូនអញ្ជើញបានតម្លៃ40000ជាងដូចគ្នាបញ្ជាក់ជូនទាំង3គ្រឿងនេះធានាជូនមិនកាឡាប់មិនកាត់តមិនដូរពណ៌ឯកសារគោលបញ្ជីត្រឹមត្រូវពីម្ចាស់ដើមផ្ទាល់ចាប់អារម្មណ៍តាក់ទងមកក្រុមការងារសុខាអូតូលើបានអរគុណគោរពលា។